មេបញ្ជាការប៉ូលីសប្រទេសស្រីលង្កាលោកពូជីតចាយាសាន់ដារ៉ាបានលាលែងចេញពីតំណែងហើយដោយសារការអសមត្ថភាពដែលបណ្ដាលឲ្យឈានដល់ការវាយប្រហារបំផ្ទុះគ្រាប់បែកដល់ប្រឡាយកាលពីថ្ងៃបុណ្យគ្រីស្ទអ៊ីស្ទ័រនេះបាទតាមការដកស្រង់កັບផ្សាយចេញពីទីភ្នាក់ងារព័ត៌មាន AFP នៅរុស្ស៊ីថ្ងៃសុក្រទី26ខែមេសាឆ្នាំ2019ថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានប្រធានាធិបតីស្រីលង្កាលោកម៉ៃស្រីផាឡាស៊ីរីសេណាបានឲ្យដឹងថាលោកចាយាសាន់ដារ៉ាបានដាក់ពាក្យលាលែងចេញពីតំណែងរបស់ខ្លួនហើយខណៈឆាប់ៗនេះលោកនឹងជ្រើសតាំងមេបញ្ជាការប៉ូលីសថ្មីសម្រាប់បកគលនឹងត្រូវជ្រើសតាំងដោយលោកស៊ីរីសេណាចាំបាច់ត្រូវទទួលបានការឯកភាពពីក្រុមប្រឹក្សាធម្មនុញ្ញនៃប្រទេសស្រីលង្កាប៉ុន្មានថ្ងៃមុននេះមានសេចក្តីរាយការណ៍ថាលោកស៊ីរីសេណាបានបង្កប់ឲ្យលោកចាយាសាន់ដារ៉ានិងរដ្ឋលេខាធិការក្រសួងការបរទេសស្រីលង្កាលាលែងពីតួនាទីរបស់ខ្លួនព្រោះតែបរាជ័យក្នុងការចាត់វិធានការទប់ស្កាត់អំពើភេរវកម្មគួរជំរាបថាដំណឹងនៃការលាលែងតួនាទីនេះបានកើតមានឡើងបន្ទាប់ពីរដ្ឋលេខាធិការនៃក្រសួងការបរទេសស្រីលង្កាលោកហាម៉ាស៊ីរីហ្វឺណាដូបានសម្រេចចុះចេញពីតំណែងកាលពីថ្ងៃប្រហ័សសប្តាហ៍នេះដោយសារតែមូលហេតុដូចគ្នា